សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2023សប្តាហ៍ដំបូងនៃខែកក្កដាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបគូផ្សំនឹងខ្យល់មូសុងនិរតីក្នុងកម្រិតខ្សោយលក្ខណៈបែបនេះនឹងធ្វើឲ្យ1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ដល់36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅតិចតួចនិងមធ្យមដោយផ្នែកខ្លះលេឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាស់2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ដល់35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅតិចតួចនិងមធ្យមដោយផ្នែកខ្លះលេឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាស់3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី25ដល់27អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ដល់35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមលេឡំដែលផ្គររន្ទះនិងខ្យល់កន្ត្រាស់អាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី4ខែកក្កដាឆ្នាំ2023